ជម្រាបសួរថ្ងៃនេះនាងខ្ញុំនឹងអាំងចេកអាំងជូនបងប្អូនចាខ្ញុំយកចេកស្គាលហើយហាលថ្ងៃប្រហែលជា3ម៉ោងចាបន្ទាប់មកនាងខ្ញុំយកខ្ទិះដើមចំនួន 6 មាត់ 100 មីលីលីត្រហើយនឹងស្ករសចំនួន 3 ស្លាបព្រាកាហ្វេហើយបន្តមកទៀតគឺយើងដាក់ខ្ទិះរមាស់រយៈពេលប្រហែលជា 30 នាទី ចឹងពេលដែលរមាស់ហ្នឹងយើងកូរផងដើម្បីកុំឲ្យខ្ទិះហ្នឹងផុលណាចាពេលដែលខ្ទិះហ្នឹងផុលឈ្ងុយហើយចាគឺយើងចាប់ផ្ដើមដាក់ម្សៅឆាដាក់ម្សៅឆាពីរ៉ាប់រៀបបាយនិងទឹកមួយ100មីលីលីត្រកូរឲ្យសព្វហើយចាំយកមកចាក់នៅក្នុងខ្ទិះដើមដែលយើងបានរមាស់អំបាញ់មិញហ្នឹងណាចាហើយរួចទៅយើងកូរភ្លាមដើម្បីកុំឲ្យម្សៅឆាហ្នឹងវាកកនៅបាតខ្ទះ ចារួចរាល់ហើយយើងដាក់ស្លឹកខ្ទឹមចំនួនប៉ុណ្ណាក៏បានដែរតាមចំណង់ចំណូលចិត្តរបស់បងប្អូនហើយយើងកូរវាលឿនរួចក៏យើងលើកចុះមកដើម្បីកុំឲ្យវាខាប់ពេកចាចាហើយយើងទុកខ្ទិះហ្នឹងឲ្យឡើងត្រជាក់សិនចា៣ម៉ោងក្រោយគឺនាងខ្ញុំមកយកចេកទៅដោតចា ចេកនេះគឺនាងខ្ញុំយកចេកស្គាលណារៀងតុនតិចតិចអត់យកចេកចាស់ទេគណៈចេកចាស់អាំងទៅអត់សូវមានជាទេចាហើយនាងខ្ញុំដោតចានាងខ្ញុំបិទវិស័យដោតឬក៏បងប្អូនមានដែកស្រាប់ដោតក៏បានដែរប៉ុន្តែខ្លាចអាំងទៅវាតុនណាវាដាច់បើសិនយើងបិទវិស័យបើតែរៀងធំយើងយកតែខ្នងវិស័យគឺល្អណាវាអត់តុនពេលដែលអាំងទៅ ការដោតចេកនេះបងប្អូនចង់ដោតបរិមាណប៉ុណ្ណាក៏បាននាងខ្ញុំធ្វើរិស័យនេះវិញនាងខ្ញុំដោតបាន4 ទៅ5ចេកចាក្រោយដោតរួចរាល់ហើយគឺយើងយកមកអាំងចាអាំងហ្នឹងគឺដាក់ភ្លើងតិចតិចបានហើយណាធ្វើមិនឲ្យភ្លើងនឹងស្មើហើយឧស្សាហ៍ប្រែផងពីព្រោះអីចេកដែលរៀងតុនអញ្ចឹងវាឆាប់ខ្លោច ចាក្រោយយើងឃើញចេកឡើងក្រហមហើយចាប់ដើមប្រែណាចាប្រែយើងចេកអាំងនេះគឺយើងអាំងទាំង4 ជ្រុងណាចាពេលយើងអាំងសងខាងឆ្អិនមកសំបកហើយយើងដោតទៅម្ខាងទៀតចាចានេះអាំងបែបនេះណាគឺអាំងទាំង4 ជ្រុង ចាតបប៉ុណ្ណឹងរួចរាល់ហើយគឺយើងរៀបចំដាក់ទឹកខ្ទិះយើងដែលបានធ្វើអំបាញ់មិញចាញ៉ាំជាមួយគ្នាចារសជាតិនេះខ្ញុំធានាថានឹងឆ្ងាញ់ពីព្រោះអីចេកនេះតុនមិនមែនចេករឹងទេញ៉ាំទៅដឹងតែឆ្ងាញ់ហ្មងអរគុណសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា